ម៉ូទ័រខ្យល់អុកស៊ីសែនបងប្អូននិយាយពីម៉ូទ័រខ្យល់អុកស៊ីសែនខ្ញុំបង្ហាញនៅក្នុងវីដេអូហ្នឹងគឺបង្ហាញពីរប្រភេទដោយប្រភេទទី1គឺមូលបាទអាប្រភេទមូលហ្នឹងជាប្រភេទម៉ូទ័រស្ងាត់អាហ្នឹងយើងបើកអត់ឮសូរសំឡេងទេបាទអាប្រភេទទី2គឺជាប្រភេទម៉ូទ័រដែលមានក្បាល2បាទចឹងឥឡូវខ្ញុំធ្វើការបង្ហាញបងប្អូនតាក់ទងជាមួយនឹងប្រភេទនេះម៉ូទ័រស្ងាត់មុនចុះបាទខ្សែវាវែងបងប្អូននេះអាម៉ូទ័រស្ងាត់ហ្នឹងណាខ្សែវាវែងអញ្ចឹងម៉ូទ័រស្ងាត់នេះនេះយើងមានកន្លែងបកោះមានកន្លែងបកោះកន្លែងអីអញ្ចេះមកនេះបាទនេះកន្លែងបកោះបកោះបតោកវាបងប្អូនចាំម៉ូទ័រស្ងាត់រូបរាងវាអញ្ចឹងបាទវាមានឌុយមានអីសម្រាប់ដោតជាមួយនឹងភ្លើងរត់របស់យើងហ្នឹងណាហើយជាមួយនឹងខ្សែបាទខ្សែវានេះប្រវែងគ្នាទេអាខ្សែនេះបាទខ្សែស៊ីនរបស់វាខ្សែស៊ីនពីរោងចក្រមកបងប្អូនខ្សែស៊ីនពីរោងចក្រអញ្ចឹងខ្សែហ្នឹងបងប្អូនចង់ទិញបន្ថែមក៏បានដែរបាទខ្សែហ្នឹងគឺមានលក់ដល់គ្នាទេបាទបងប្អូនចង់ដាក់2ម៉ែត្រ3ម៉ែត្រអីស្រេចតែបងប្អូនទេបាទហ្នឹងយើងទិញបន្ថែមបានណាបាទនេះបោះស៊ីនរបស់វាបាទអានេះបើកស្ងាត់បាទហើយបងបងប្អូនចង់បែកវាជា2ក៏បានដែរគ្រាន់តែទិញអាក្បាលក្បាលបែកវាទៅយើងអាចបែកបែកជា2បានដូចអាក្បាល2នោះដូចគ្នាដែរបាទអញ្ចឹងអានេះជាប្រភេទ motor ស្ងាត់បាទដោតភ្លើងដោតអីធម្មតាមកស្រួលអានេះបាទហើយវាតូចច្រឡឹងស្អាតនិយាយចំណាបាទប្រភេទនេះតូចច្រឡឹងស្អាតឥឡូវវានៅពណ៌លឿងមួយគ្រាប់ហ្នឹងហើយនឹងពណ៌ខ្មៅបាទក្រៅពីហ្នឹងសើពណ៌ខ្មៅបាទពណ៌ក្រហមដាក់ឲ្យម៉ួយអស់ហើយបាទអ្នកលក់ស្រឡាញ់ពណ៌ក្រហមបងប្អូនបាទអ្នកលក់ស្រឡាញ់ពណ៌ក្រហមដល់ចឹងដាក់ឲ្យម៉ួយសម្រាប់ពណ៌ក្រហមទៅអញ្ចឹងម៉ូទ័រមួយទៀតបងប្អូននេះបាទម៉ូទ័រមួយទៀតជាប្រភេទម៉ូទ័ររុន2នេះម៉ូទ័ររុន2ចាម៉ូទ័ររុន2នេះបងប្អូនអាចដាក់បាន2កែវបាទដាក់2 2តយោបានណាយើងដាក់2កែវក៏បានឬក៏បងប្អូនចង់បែកវាក៏បានបើបងប្អូនចង់បែកបែកវាជា4ក៏បានដែរបងប្អូនទិញតែក្បាលបែកមកបាទមួយតយោបែក2មួយតយោបែក2ទៅអាហ្នឹងយើងអាចបាទបែកវាជា4បានណានិយាយចំស្រេចតែបងប្អូនយើងចង់បែកយើងទិញតែក្បាលបែកមកអាហ្នឹងយើងអាចដាក់បែកបានណាបាទចានេះគឺជាប្រភេទម៉ូទ័ររុន2បាទបាញ់ខ្យល់មក2ណាហើយប្រភេទម៉ូទ័រហ្នឹងចំណុចពិសេសរបស់វានេះវាមានវាមានលេខខ្លាំងលេខខ្សោយបាទនេះលេខខ្លាំងលេខខ្សោយហើយវាធំបាទនេះវាធំបើយើងប្រៀបធៀបជាមួយនឹងម៉ូទ័រស្ងាត់នេះវាខុសគ្នាអញ្ចឹងណាបងប្អូនហើយចំពោះម៉ូទ័រពីរនេះអាស្រ័យលើបងប្អូនទេបងប្អូនចង់យកអាធំក៏យកចង់យកអាតូចក៏យកស្រេចចិត្តរបស់បងប្អូននេះណាស្រឡាញ់អាតូចក៏យកអាតូចស្រឡាញ់អាធំក៏យកអាធំទៅបាទហើយចំពោះបងប្អូនមួយមួយចំនួនគាត់សួរខ្ញុំសួរថាម៉ូទ័រនេះធន់ជាងគេខ្ញុំថាពិបាកប្រាក់ពិបាកប្រាប់ណាបងប្អូនដោយសារម៉ូទ័រណាម៉ូទ័រណាក៏វាចេះខូចដែរវាអញ្ចឹងណាតែគ្រាន់តែខូចហ្នឹងវាមិនងាយទេវាមិនងាយជួបដែរទេអាហ្នឹងបាទតែម៉ូទ័រហ្នឹងក៏ចេះខូចដែរអាតូចក៏ចេះខូចអាធំក៏ចេះខូចបាទដល់ម៉ូទ័រចេះចេះអីខ្ញុំកំពុងប្រើអានេះ2ឆ្នាំជាងខ្ញុំប្រើយូរអាហ្នឹងពួកក្បាល2បាទដោយពួកចេះចេះហ្នឹងក៏ធន់ដែរអត់ងាយទៅណាទេបាទអញ្ចឹងចំពោះបងប្អូនដែលត្រូវការម៉ូទ័របាទត្រូវការម៉ូទ័របាទម៉ូទ័រវាមានម៉ូទ័រស្ងាត់និងម៉ូទ័រក្បាល2ហ្នឹងបងប្អូនអាចយកទៅប្រើសម្រាប់ដាក់នៅក្នុងទូត្រីបើបងប្អូនក៏បានបាទបងប្អូនចង់ដាក់លក្ខណៈទៅស្ទូចត្រីទៅបបក់ត្រីអីបាទចង់ប្រោះត្រីនៅក្នុងធុងអីក៏បានដែរយើងដាក់ដោតទៅជាមួយ power bank ទៅបាទវាដើរហើយហើយមួយវិញទៀតដែរបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាយើងអាចដាក់ភ្ញាស់បាទពងអាតិមីក៏បានបងប្អូនចង់ភ្ញាស់អាតិមីអាតិមីបងប្អូនចង់ធ្វើទឹកស្លឹកឆាត់យើងបើកនៅក្នុងធុងស្លឹកឆាត់បានចង់ធ្វើទឹកម៉ាក់អីយើងប្រើបានទៀតបាទហ្នឹងនេះល្អបាទយើងអាចប្រើបានគ្រប់កលៈទេសៈចំពោះបងប្អូនដែលបាទត្រូវការកុំភ្លេចធ្វើការ chat មកចូល Telegram ខ្ញុំមកបងប្អូន Telegram ខ្ញុំនោះគឺ097 6 3ដើម8218 097 6 3ដើម8218ឬក៏បងប្អូនអាចធ្វើការ chat ចូល page របស់ខ្ញុំមកដែល page ទី1មានឈ្មោះថាបាទចំការត្រីក្រឹមខេត្តតាកែវជាភាសាខ្មែរ page ទី2មានឈ្មោះថាឆាវឆាវលក់ត្រីក្រឹមជាភាសាខ្មែរ page ទី3មានឈ្មោះថា Paradise on Earth បាទជាភាសាអង់គ្លេសឬក៏បងប្អូនអាចធ្វើការ chat ចូល Facebook ខ្ញុំក៏បានដែរ Facebook មានឈ្មោះថាវិចិត្រ Victory ជាអក្សរអង់គ្លេសចឹងវីដេអូនេះមានប៉ុណ្ណឹងឯងអរគុណជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយទៀត។